សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងសិក្សាពី select distance តោះចាប់ផ្ដើមពេលខ្លះនៅក្នុង table មួយវាអាចមាន column ដែលមានទិន្នន័យដូចគ្នាឬក៏យើងអាចហៅថា duplicate value នេះបើមិនជាយើងចង់បានទិន្នន័យដែលមានឈ្មោះខុសគ្នាមានថា data មួយនឹងមានឈ្មោះខុសគ្នាគឺ distinct keyword នឹងអាចជួយយើងបានហើយ distinct keyword នេះប្រើដើម្បីទាញយកទិន្នន័យដែលមានឈ្មោះខុសគ្នាមានថាវាអត់ជាន់គ្នាបើមិនជាមានឈ្មោះ2ដូចគ្នាអញ្ចឹងវានឹងយកតែមួយទេហើយ distinct keyword នេះគឺដំណើរការនៅលើ column មួយហើយនេះជា syntax របស់វាគឺ select distinct column name របស់យើងហើយនឹង table ដើម្បីដឹងថា column មួយណាដែលយើងអាចត្រូវប្រើក្នុង syntax អញ្ចឹងយើងអាចប្រើវងកញ្ចក់បានប៉ុន្តែមិនចាំបាច់ទេព្រោះអីមិនបាច់ប្រើឲ្យវាដំណើរការបានដែរតែវងកញ្ចក់ហ្នឹងវាអាចសំខាន់នៅពេលខាងមុខទៀតដែលប្រើជាមួយនឹងcount ប្រើជាមួយ keyword ផ្សេងៗទៀតហើយយើងត្រូវប្រើ distinct ដូចមិនដេចឥឡូវអ្នកនរគ្នាមើលទៅលើ column name នេះគឺមានឈ្មោះ check ជាន់គ្នាពីរដូចគ្នាអញ្ចឹងហើយពេលហ្នឹងយើងចង់បាន check តែមួយយើងចង់បានទិន្នន័យខុសៗគ្នាឈ្មោះខុសៗគ្នាអញ្ចឹងយើងយក check តែមួយឯងអញ្ចឹងយើងត្រូវប្រើ distinct ហ្នឹងក្នុង x ក៏អញ្ចឹងដែរយើងអាចប្រើបានដែរវាមាន duplicate value ឬក៏ទិន្នន័យដែលមានតម្លៃដូចគ្នាអញ្ចឹងយើងត្រូវការតែមួយទេអញ្ចឹងវានឹងជ្រើសរើសតែមួយពេលដែលយើងប្រើ distinct នេះគឺជាឧទាហរណ៍ select distinct select name នេះ column name នេះ from people table នេះអញ្ចឹងឈ្មោះពីរហ្នឹងវានឹងមានថាវាជ្រើសរើសតែមួយទេហើយពេលវាជ្រើសរើសហើយគឺ output វាគឺចេះលទ្ធផលវាគឺចេះគឺចេញជា name check chin ហើយនឹង choose ហើយពេលដែលយើង select distinct x មានថា column x ម្ដងគឺវានឹងបង្ហាញ18 29វាបាត់18មួយទៀតអូខេតោះឥឡូវយើងអនុវត្តនៅលើ database របស់យើងទាំងអស់គ្នាអូខេឥឡូវយើងមកដល់ទាំង pgAdmin 4យើងហើយបើក server បើក database ហើយយើងបើក query tool ហើយយើងរក table ណាដែលយើងអាច select បានឥឡូវខ្ញុំនឹង select រក column នៅក្នុង pgAdmin ខ្ញុំនឹងបង្ហាញ pgAdmin ទាំងអស់syntax មួយ keyword មួយដូចជា select ហ្នឹងយើងអាចវាយជាអក្សរទូចបានប៉ុន្តែនៅក្នុងនេះយើងគួរតែវាយជាអក្សរធំដើម្បីសម្គាល់ថាវាជា keyword ជា code ជាងជា syntax អញ្ចឹងងាយស្រួលសម្គាល់ឥឡូវគឺខ្ញុំ run វាហើយខ្ញុំ check មើលវាមាន column អីខ្លះក្នុងហ្នឹងចូលមាន payment id stop id rental id ឥឡូវខ្ញុំនឹងcheck មើល duplicate value របស់ customer id គឺថាវាមានតម្លៃច្រើននេះខ្ញុំ341ជាន់គ្នាឡើង4 10 20អញ្ចឹងខ្ញុំនឹង select distinct វា select តម្លៃខុសៗគ្នាអត់ឲ្យដូចគ្នាទេអត់ឲ្យជាន់គ្នាទេអញ្ចឹងយើងវាយពាក្យ distinct មកយើងអាចប្រើវងកញ្ចក់បានដើម្បីសម្គាល់អញ្ចឹងតែយើងអាចអត់ប្រើវងកញ្ចក់បានតែចាំខ្ញុំបង្ហាញតិចទៀតហ្នឹងអញ្ចឹងយើងវាយពាក្យ customer id មកយើង run ម្ដងទៀតនេះគឺវាមានលេខខុសៗគ្នាទាំងអស់មានដូចគ្នាទេហើយបើសិនជាខ្ញុំលុបវងកញ្ចក់ចោលក៏វានៅតែដដែលអត់មានបញ្ហាទេអញ្ចឹងខ្ញុំ select កាយម្ដងទៀតខ្ញុំចង់នឹង payment មានអីទៀតឥឡូវ staff id ក៏មានជាន់គ្នាដែរឥឡូវខ្ញុំ select staff id មួយទៀតអូខេ staff id មានតែ2នាក់ទេឃើញទេអូខេអញ្ចឹងយើង keyword distinct មានតែប៉ុណ្្នឹងទេហើយនៅtrongវីដេអូនេះយើងនឹងមានឆ្លងតូចមួយសម្រាប់ការអនុវត្តតោះចាប់ដើមនេះគឺជាឆ្លងរបស់យើងក្នុងស្ថានភាពហ្នឹងគឺអ្នកគ្រប់គ្រងគឺ manager គាត់ត្រូវការកត់ត្រានៅតម្លៃជាក់លាក់ដែលបានទូទាត់រួចជាមួយភ្ញៀវមានថាភ្ញៀវគាត់ pay មកឲ្យខាងយើងដើម្បីយកការកត់តម្លៃនោះមកធ្វើ report ហើយដូចនេះយើងគឺត្រូវការដឹងពីតម្លៃជាក់លាក់ផ្សេងៗគ្នាដែលមាននៅក្នុង database ហ្នឹងហើយតម្លៃហ្នឹងវាតែតម្លៃដែលភ្ញៀវចំណាយផ្សេងៗគ្នាហ្នឹងមានចំនួនប្រមាណអញ្ចឹងគេចង់រកតម្លៃ
ឧទាហរណ៍ថាភ្ញៀវម្នាក់ pay 9យើងម្នាក់ទៀត pay 9រៀលតែក៏ចង់បាន2នាក់អញ្ចឹងឯងគេចង់បានឈ្មោះថាម្នាក់ដែល pay 9រៀលគេចង់បានតម្លៃជាក់លាក់អញ្ចឹងហើយនេះគឺជា challenge ហ្នឹងគឺយើងត្រូវប្រើអ្វីដែលយើងបានរៀនពី select distance ហ្នឹងដើម្បីទាញយកតម្លៃខុសៗគ្នាពី pagement ដែលអាចមាននៅក្នុង database ដែលខ្ញុំប្រាប់មិញហ្នឹងហើយនេះគឺជាលទ្ធផលរំពឹងទុកដែល result មកវាចេញមកអញ្ចឹងពេលអ្នកនរគ្នាធ្វើ challenge នេះបើសិនជាចេញមកចម្លើយអញ្ចឹងមានន័យថាត្រឹមត្រូវហើយនេះគឺជា tip មួយដើម្បីឲ្យយើងងាយស្រួលក្នុងការដោះស្រាយវាគឺយើងត្រូវប្រើ pagement table ប្រើ select ផ្កាយហើយនឹង from pagement ហ្នឹងដើម្បីយើងដឹងថា column អីខ្លះដែលមាននៅក្នុង pagement ដូចខ្ញុំបង្ហាញក្នុងមិញហ្នឹងហើយឥឡូវនេះគឺជា tip អញ្ចឹងអ្នកនរគ្នាចាប់តាមអនុវត្តទាំងអស់គ្នាអរគុណសម្រាប់ការទស្សនាបើសិនជាមានកំហុសខុសឆ្គងត្រង់ណាសូមខន្តីអភ័យទោសហើយបើមានអីឆ្ងល់អាច comment នៅខាងក្រោមបានជួបគ្នានៅវីដេអូក្រោយបាយបាយ